ដែលចូលទៅតាមដែលនិយមតាមនានស្ដាប់ពរមីនជាចំណែកនឹងផ្សេងផ្សេងតាមមណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះចមាតសូមជូនពរមីនថ្មីមួយក្រំចំណងជើងថាសែនអាសូណាថើកែហាងពេកបាទលោកស្រីត្រីដាណាបានទៅជួបលោកយេប្រជជន 78ឆ្នាំហើយគ្មានទីពឹងបាននឹងត្រូវរับรองចៅពីអ្នកទៀតដោយអ្នកនាងបានឧបត្ថម្ភជទឹកប្រាក់មួយចំនួនជូនដល់គាត់ផងដែរបាប្រយមិត្តរបស់យើងគឺទីគ្រប់រອບអានបាទបងប្អូនតែងតែបានឃើញអ្នកស្រីត្រីដាណាបាទជានីតិការហាងពីន ប <m vanity> <1. m m Korean> ាទសុំទោសជានាយកាក្រុមហ៊ុន NNP ហើយក៏ជាតកែហាងពេជ្រដល់លបីនៅព្រែកភ្នៅមួយរូបបាទដែលតែងតែជួយបងប្អូនក្រីក្របាទជាពិសេសទូរគតជនការជួយដោយមនងាររេររបស់អ្នកស្រីត្រីតាណានៅពេលកន្លងតើដែលធ្វើឲ្យបងប្អូនប្រជាពលរដ្ឋនិងមហាជនជាច្រើនបាទឃើញសកម្មភាពបែបនេះពិតជាមានការសប្បាយចិត្តយ៉ាងខ្លាំងចុះបាទសន្មតជាអ្នកទូធានៅក្នុងសង្គមនិងអ្នកមាននៅក្នុងសង្គមទាំងអស់បាទមានសកម្មភាពបែបនេះទាំងអស់គ្នាវិញ សូធាតាប្រទេសជាតិយើងនឹងទៅជាយ៉ាងណាប៉ុន្តែបានអីបាទមនុស្សមួយចំនួនពេលដែលបានមានបានបានហើយបាទพลิกអស់អ្នកក្រិកក្រឃ្លិកអតីតកាលរបស់ខ្លួនក៏មានដែរ បាទដូចនេះកម្មវិធីប្រចាំរបស់យើងរងចាំយូសូមមេត្តាជួយ subscribe និង like បងប្អូនប្រិយមិត្តពុកម៉ែជាជានបានមានការចាប់អារម្មណ៍និងអសូរជាខ្លាំងដោយថាកែហាងពេជ្រអ្នកស្រីត្រីដាណាបាទនៅមុននេះបន្តិចនៅថ្ងៃទី6ខែសុភាឆ្នាំ2020 នារីលោកបានទៅជួបផ្ទាល់ជាមួយនឹងលោកយាយដល់កំសត់ម្នាក់បាទកូនមកការដឹកកូនប្រសារស្លាប់ទាំងបួននាក់ប៉ាពេលនោះលោកយាយក៏ធ្លាក់ខ្លួនឈឺទៅណាមិនរួចព្រះជន្មាយុក៏78ឆ្នាំហើយបាទនៅជាមួយនឹងចៅ២នាក់បាទសុំគន្លែងគេនៅលោកស្រីបានបញ្ជាក់បញ្ថាំថាហឺ ជីវិតអើយជីវិតកូនបង្កើតនិងកូនប្រសារស្លាប់ទាំង4នាក់តែម្ដងនៅសល់តែកូនម្នាក់មួយបាទឲ្យយាយនឹងចិញ្ចឹមឥឡូវនឹងយាយក៏ធ្លាក់ខ្លួនឈឺទៅណាមិនរួចទៀតព្រះជន្នក៏ច្រើនគឺព្រះជន្នរហូតដល់78ឆ្នាំហើយនៅជាមួយនឹងចៅ2នាក់សមកន្លែងគេនៅឥឡូវយាយឈឺ ប ba... ានចៅអាយុ15ឆ្នាំជួយលក់ដូរគេបាទយកលុយនឹងមកទិញអង្គរបាទដាំបបឲ្យយេការឈឺគេប្រាប់បាទការលឺបាទគេប្រាប់មិនទាន់ដឹងការបើក បាទថាវាពិបាកវេទនាយ៉ាងណាបាទទពុតយ៉ាងនេះសោះតែមកឃើញបាទផ្តល់បានដឹងថាជីវិតចុងក្រោយរបស់គាត់គ្មានអ្វីសេះសอลអីក្រៅពីបងប្អូនសាច់ញាតិបាទក៏គ្មានមានតែចៅពីរនាក់តែម្ដងជាមួយនឹងគ្នានេះផងដែរខ្ញុំក៏បានជួយបាទបានប៉ុណ្ណឹងអាចរៀបចំអាហារឆ្ងាញ់ឆ្ងាញ់បាទមួយពេលសម្រាប់ ក្រាន់ហើយទុកថាវិការខ្លះខ្លាបើក្រាន់គាត់ដោះស្រាយបើថ្លៃធ្នាមសេរ៉ូមហើយនឹងបើទិញកងហា ติងកងឲ្យចៅគាត់ក្រាន់ជីបាទទិញមហូបបាទសូមលោកជ័យបាទឆាប់មានកម្លាំងលឿរឹងមាំកម្លាំងវិញដើម្បីជាមលុបដល់ត្រជាដល់ចៅចៅបាទអរគុណអ្នកស្រីត្រីដាណានៅក្នុងនាមខ្ញុំបាទដែរអ្នកស្រីលោកតែងតែជួយបាទដោយមិនងាករេរចំពោះបងប្អូនប្រជាពលរដ្ឋដែលជាបាទជនបាទទីតល់ក្រនៅគ្មានទីពឹងបាទទាំង lain នេះពេលកន្លងទៅសកម្មភាពបែបនេះហើយបាទធ្វើធ្វើឲ្យមនុស្សជាច្រើនបាទ លាញ់និងចូលចិត្តអ្នកស្រីកាន់តែខ្លាំងបាទដូចជាព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីៗមិនថែមទៀតសូម Subscribe និង Like Channel ជម្រាបសូមអរគុណនិងសូមគ្រុបលា